ងមកពីខាងរកាអាចាកងមាសកំពុងចាំជាមួយនឹងខ្សែទៅខាងក្រៃអគ្គមហាពញាចក្រីបារមីមនីសាគររបស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនចាឯកសន្តានក៏ស្រស់លបឿនទៀតសោតក៏លឿនចាលឿនខ្លាំងដាច់ហើយចាគឺដាច់តែម្ដងគឺទូពិជ័យចាសំតោគឺអតុអគ្គមហាពញាចក្រីបារមីមនីសាគរមកពីខាងវត្តមនីសាគរក្បាលកោះច្បារអំពៅដាច់ហើយឃើញថាដាច់តែសម្រាប់អធិរាជសង្ឃទេអស់លោកអគ្គមហាពញាចក្រីបារមីមនីសាគរគឺលឿនមែនតែនឯកសណ្ឋានក៏ស្រស់ស្អាតការតុបតែងលម្អកាយបានស្អាតគួរជាទីតាក់ទាញហើយក៏ទទួលបានជ័យជំនះនៅក្នុងជើងទី1